ចតារោធម្មាវត្ថន្តោអាយុវណ្ណោសុខังពលំធម៌គឺប្រពុតបោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈបោទាំង4ប្រការនៃវត្ថន្តោក៏សូមឲ្យវិវត្តនីការចម្រុងចម្រើនដល់កងដង្កើងកើតមានដល់កាណាលោកម្ចាស់គ្រប់ព្រះអង្គប្រមើលើដញ្ញញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីនឹងរងចាំស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាក្នុងវេលាឱកាសនេះហើយក៏បានរតនានិមន្តខ្ញុំបកករណាអាត្មាភាពមកជាអ្នកថ្លាថ្លែងសម្ដែងនៅពធទេសនាខ្ញុំបកករណាអាត្មាភាពនេះសោតទៀតក៏បានទទួលភារៈភ្នាក់ងារដើម្បីប្រកាសសម្ដែងនៅពធទេសនាដែលជាវាទានុសាសនីជាពាក្យទូមានព្រានបដៅរបស់ព្រះដ៏មានប្រភពក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមមេត្តាខន្តីអធិស្ឋៃអំពីសន្តានបតីទឹកចិត្តប្រការណាប្រគុណជាម្ចាស់និងញាតិញោមស្រីប្រុសទាំងឡាយថាបើការសម្ដែងមានការខ្វះខាតឬក៏លើសលួសដោយប្រការណាក៏សូមមេត្តាខន្តីអធិស្ឋៃផងដែរទេណាសូមប្រគេនបោនិងចម្រើនបោអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសៈខ្ញុំព្រះអង្គសូមលើកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់សូមកាថ្វាយបង្គំចំពោះកណ្ណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះពិសេសគឺសូមកាថ្វាយបង្គំផងដែរដល់កណ្ណាលោកម្ចាស់ដែលបានព្រះសណ្ដាប់នៅសំឡេងពធនាវេលាពេលនេះផងដែរអេតេអ្នកសច្ចវៃជេអ្នកហោតុសាបតិដោយភាសិតសច្ចវាចាដល់សង្ខិតនិងសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យអន្តរាយឧត្តបាទការកិណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមាននៅចូលចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណ្ណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាំងទេសេសាមិដំណរតអំពីបណ្ឌមសកានេះទៅតម្រូវដល់រូបខ្ញុំបករណាអាត្មាភាពក៏នឹងបានឱកាសដើម្បីលើកឡើងនៅព្រះសទ្ធម្មវិសេសទេសនាប្រព្រឹត្តទៅដែលឲ្យឈ្មោះថាបុណ្យជាបណកិច្ចដើម្បីជាការលើកឡើងនៅកងការកុសលជូនទៅដល់ឧបាសកកឹមសមនដែលលោកបានធ្វើកាលកិរិយាកាលពីថ្ងៃទី3ខែមីនាឆ្នាំ2014ត្រូវនឹងថ្ងៃ3កើតខែផល្គុនឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557
វេលាម៉ោង5:15ព្រឹកក្នុងជន្មមាយុ77ឆ្នាំដោយជរាពាធនិងរោគាពាធពិធីបុណ្យនេះប្រព្រឹត្តទៅនៅផ្ទះលេខ175ផ្លូវ160សង្កាត់ទឹកល្អក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញអ្នកផ្ដើមទានប្រធានផ្ដើមបុណ្យគឺមានឧបាសិកាហ៊ុនសរិនដែលត្រូវជាភរិយាលោកកឹមសវុតសវុនណាលោកកឹមសវុននិងលោកស្រីណុតពិសិដ្ឋថារមព្រមទាំងបុត្រីលោកកឹមចន្ទថននិងលោកស្រីលេងវីរិយាព្រមទាំងបុត្រលោកស្រីកឹមសិនាហៅប៉ាន់សិនានិងលោកយមគុណសុគន្ធព្រមទាំងបុត្រអាយដាមកឹមគុណគានិងលោកជំទាវអ៊ុំសុមលីនព្រមទាំងបុត្រលោកស្រីកឹមចន្ទថានិងលោកលាវវិបុនព្រមទាំងបុត្រលោកកឹមសរ៉េតនិងលោកស្រីសុកប៊ុនណាវិនព្រមទាំងបុត្រលោកស្រីកឹមកៅពិសីនិងលោកសំរិទ្ធវណ្ណាព្រមទាំងបុត្រលោកកឹមចន្ទថនហៅវ៉ុនគុណនិងលោកស្រីញ៉ែមស្រីមុំព្រមទាំងបុត្រមួយណាប្រជាគុណមួយណាឈ្មោះអីគេនៅនេះកឹមចន្ទថនហ្នឹងហើយហើយបួសមិនសើបាញ់ហ្នឹងហើយប្រុងរហូតបងណាមើលទៅសោមតែអត់កោចើងនេះតែប៉ិតគេបួសគេត្រូវកោពុកមាត់ពុកចង្ការកោចិញ្ចើមហ្នឹងហើយយើងបួសកោក៏បានមិនកោក៏បានមិនជាហ្នឹងហើយបួសប្រមាណក៏ដែរប៉ុន្តែយើងកោក៏បានមិនកោក៏បានបើនៅប្រទេសភូមាអាត្មាទៅហ្នឹងហើយបកេសាគឺសក់ហ្នឹងគេកាត់គេកោអស់ទៅប៉ុន្តែចំណែកខាងចិញ្ចើមហ្នឹងគឺអត់កោចេញទេដល់អញ្ចឹងមើលទៅហ្នឹងហើយគឺថាអស់សក់ទៅអត់ដល់ទៅសល់ចិញ្ចើមវាយូរទៅវាដូចជាចង់មិនដឹងណាមិនខ្មៅគ្រេចចាំនឹងទៅហើយប្រកេះសាគឺសក់ហ្នឹងគឺអស់ទៅប៉ុន្តែយ៉ាងណាសម្រាប់ទឹកដីនៃកម្ពុជារបស់យើងគឺឲ្យតែកណាបួសហ្នឹងគឺត្រូវតកោហើយហ្នឹងហើយដើម្បីឲ្យសមស្របទាំងអ្នកបួសមុខភ្លើងអីនោះហ្នឹងហើយប៉ុន្តែខ្លាចខ្មាស់គេអត់ហ៊ានណាហ្នឹងប៉ុន្តែអ្នកស្រុកពិសេសអ្នកភូមិអេអ្នកភូមិអ្នកក្រតកោលញាតិញោមកូនញោមសិរិនហ្នឹងគឺមុខតលាយតលាយហ្នឹងរស់ស៊ីធូរហ្នឹងហើយបានឱកាសបាននៅក្នុងពេលនេះប្រពលឡើងនៅក្នុងពិធីបុណ្យជាបណកិច្ចដោយមានគុណពលគឺលោកតាឧបាសកដែលមានឈ្មោះថាកឹមសមនដែលលោកបានធ្វើកាលកិរិយាទៅពីលោកនេះទៅកាន់លោកខាងមុខហើយនោះថ្ងៃនេះរាប់ថាគឺជាវត្តមានប្រកបទៅដោយសេចក្តីទុក្ខហើយរាប់ថាគឺជាបទពិសោធន៍ទី1សម្រាប់ជីវិតភរិយាពិសេសគឺសម្រាប់ជីវិតកូនកូនទាំងឡាយនោះផងដែរ
ពីព្រោះការធ្វើកាលកិរិយារបស់លោកអ្នកដែលមានគុណពោលគឺលោកឪពុកនេះគឺជាការបង្ហាញឲ្យឃើញនៅការបាក់បែកក្នុងរយៈពេលវែងដែលមិនមានពេលណានឹងបានជួបនៅក្នុងអត្តភាពនេះម្ដងទៀតឡើយមកលហើយស្នាមនៃអនុសាវរីយ៍របៀងភរិយានិងស្វាមីទំរំបានជាកូនពូនជាចៅមកប៉ុណ្ណេះជួនថ្ងៃខ្លះក៏សុខពេលខ្លះក៏ទុកក៏រងលំបាកសពគ្រប់ប្រការម្យ៉ាងវិញទៀតអ្វីដែលយើងគួរឲ្យជាទីកោតសម្គាល់នោះសម្រាប់កូនប្រុសស្រីទាំងឡាយក៏ដូចគ្នាបើទោះបីជាលោកតាឧបាសកលោកមានវ័យចំណាស់ចិត្តនឹង80វស្សា80ឆ្នាំហើយក៏ដោយចុះប៉ុន្តែគុណគឺសេចក្តីល្អរបស់លោកឪពុកគុណគឺសេចក្តីល្អរបស់លោកអ្នកដែលមានគុណនេះដែលលោកបានប្រឹងប្រែងបីបាច់រសាផ្ដល់នៅកំណើតកើតជាមាននៅព្រហ្មវិហារធម៌ក្រាលដណ្ដប់មកលើកូនប្រុសស្រីទាំងឡាយក៏មានច្រើនគួរឲ្យកត់សម្គាល់ពីព្រោះការបាត់បង់ទៅនៅមនុស្សចាស់មួយរូបនេះមិនមែនគ្រាន់តែជាការបាត់បង់ទៅនៅលោកឪពុកប៉ុណ្ណោះទេមិនមែនគ្រាន់តែជាការបាត់បង់ទៅនៅជីតាមួយរូបប៉ុណ្ណោះទេមិនគ្រាន់តែជាការបាត់បង់ទៅនៅស្វាមីរបស់យើងតែប៉ុណ្ណោះទេពីព្រោះអ្នកដែលមានវ័យប្រមាណជា70 80ឆ្នាំនេះឈ្មោះថាជាអ្នកមាននៅបទពិសោធន៍យ៉ាងច្រើនសម្រាប់ជីវិតនោះផងដែរទ្រព្យសម្បត្តិមាសប្រាក់កែវកងអ្វីអ្វីទាំងឡាយទាំងពួងយើងអត់យើងខ្វះយើងខំប្រឹងប្រែងស្វាស្វែងរកមកបានប៉ុន្តែលោកឪពុកអ្នកម្ដាយពិសេសគឺលោកឪពុកដែលលោកបាក់បែកចែកឋានទៅនៅក្នុងពេលនេះឈ្មោះថាគឺជាការបង្ហាញឲ្យឃើញនៅសេចក្តីទុក្ខនិងទំហំនៃសេចក្តីទុក្ខដែលយើងទាំងអស់គ្នាហើយក៏រាប់ថាជាការបាត់បង់ទៅនៅព្រឹទ្ធាចារ្យមួយរូបដែលសម្រាប់យើងគោរពបូជានោះផងដែរញាតិញោមសីពោទាំងឡាយមានទស្សនៈមួយគេបានពោលឡើងថាត្រកូលគ្រួសារណាដែលមិនមានមនុស្សចាស់រស់នៅច្រើនតែជាត្រកូលគ្រួសារដែលមិនមានរបៀបរៀបរយនិងមិនមានសីលធម៌ល្អញាតិញោមសាកសង្កេតពិនិត្យមើលតើបែបនេះឬក៏មែនឬក៏មិនមែនបើត្រកូលណាដែលមានមនុស្សចាស់រស់នៅជាមួយគេសង្កេតឃើញក្មេងដែលនៅនឹងផ្ទះនឹងចេះសំពះចេះពោលវាចានឹងពីរោះអិរិយាបថដោយច្រើននឹងក៏ល្អប៉ុន្តែបើតកោគ្រួសារណាដែលមិនមានមនុស្សចាស់រស់នៅជាមួយរស់នៅតែក្មេងក្មេងជុំគ្នានឹងឯងច្រើនតែអត់របៀបរបបព្រោះមិនដឹងជាណានាគោរពណានានោះឡើយនៅក្នុងពុទ្ធសាសនាព្រះអរហង្គសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឲ្យយើងចេះគោរពស្រឡាញ់បូជាពិសេសណាអ្នកណាដែលមកបួសមុនគឺនៅនឹងឯងរាប់ថាជាមនុស្សចាស់អ្នកណាដែលមកបួសក្រោយបើទោះបីជាអាយុប៉ុន្មានក៏ដោយក៏នៅតែក្មេងជាងត្រូវគោរពអោនលំទោនត្រូវផ្ដល់នៅគារវៈចំពោះវធេរៈទោះបីជាលោកមានវ័យចំណាស់
អ្វីក្មេងជាងខ្លួនយ៉ាងណាក៏ដោយចោះហើយមានតាំងពីយុសមិស័កនឹងគឺថាភិក្ខុសាមណេរនៅក្នុងយុសស័កដែលបានផ្ដល់ឲ្យនឹងត្រូវផ្សារភ្ជាប់ទៅជាមួយនឹងតួនាទីសាមណេរត្រូវកាន់យកនៅសិក្ខាបទ10ទណ្ឌកម្ម10នាសនង្គ10ឯចំណែកខាងសិក្ខាវត្តនោះមានរហូតទៅដល់75ដែលជាទីអប់រំចម្រើននៃសីលធម៌ដេកដើរឈរអង្គុយទទួលទានបរិភពអីយ៉ាងណាយ៉ាងណាមិនមែនចេះទៅវិវៈវិវៈទៅដោយយើងជាកុហកនឹងទេនឹងបានតែមកតុកពីតុកនឹងឃើញវាយចែកពីនេះពីនោះពីនេះពីនោះនឹងមិនទេយើងឃើញមើលការៈអេរិយាបថរបស់សាមណេរទោះបីជាទៅតែនឹងបួសក្តីបួសហើយក្តីគឺត្រូវមាននៅក្រោមសីលធម៌ទទួលចង្ហាន់បណ្ឌបាតរបស់បរិស័ទនឹងក៏ត្រូវតែគោរពដើរទៅក្នុងចន្លោះផ្ទះនឹងក៏ត្រូវមានវិន័យក្រិតក្រមការពោលការស្តីត្រូវមានរបៀបរៀបរយសង្ឃដេកដើរឈរអង្គុយគោរពអេរិយាបថទាំងអស់គឺត្រូវមានវិន័យមាននៅសេចក្តីថ្លៃថ្នូរនឹងយ៉ាងពិសេសវិសាទៅតែម្ដងណាអានឹងនិយាយទៅពីសាមណេរផងឲ្យចុះទម្រាំបើពោលដល់ភិក្ខុដែលទទួលកាន់យកនៅសិលទាំងឡាយ4ដែលឲ្យឈ្មោះថាជាចតុប្បារិសុទ្ធសិលមានការសមាទានកាន់យករហូតទៅដល់បានកាន់នៅសិក្ខាបទ227សិក្ខាបទនោះក្រត់ក្រមល្អឥតល្អន់ទៅគឺថាជាច្បាប់ទូមានបដៅកាយហើយនឹងវិចារនឹងឲ្យមានរបៀបរៀបរយហើយបើសិនបាទតកោគ្រួសារណាមានមនុស្សចាស់នឹងដូចមានវិន័យដូចមានអ្នកដែលឲ្យគោរពឲ្យឱនលំទោននឹងអញ្ចឹងប៉ុន្តែដោយច្រើននឹងវាច្រើនតែម្ដាយឪពុកខ្លួនឯងនឹងមិនសូវជាផ្ដល់ឱកាសឲ្យកូនបានជួបនឹងជីដូនជីតានឹងប្រមាណទេតាមតែអាត្មាដឹងនោះបើបានទៅបន់ទៅទៀននឹងក៏ទៅតែខ្លួនឯងទៅបានទៅទៅវត្តទៅណាជាកុសលជារឿងល្អជារឿងឲ្យលំទោននឹងមិនសូវជាយកកូនយកចៅទៅជាមួយទេតែយកទៅទៅតែកន្លែងសុបាយកន្លែងហឹកហាក់កន្លែងវាធ្វើឲ្យប្រយុសចិត្តរហូតទៅដល់ធ្វើឲ្យសន្តានចិត្តនឹងឯងវាភ្លើតភ្លើនភ្លេចខ្លួនតែខ្លួនឯងជានរណាម្ល៉េះហើយបានជាពាក្យចាស់លោកពោលថាមានមណែ3តក្រវាអដែល3ជាតិទេចៅចៅធ្លាប់លើហ្នឹងអង្គុយហ្នឹងមានមណែ3តក្រមណែ3ជាតិទេគឺថាតែកណាជំនាន់ម៉ាក់យាយយើងជំនាន់លោកតាយើងនឹងមានហើយជំនាន់លោកតាយើងនឹងអាចថាជាក្រចាស់គាត់ខំប្រឹងកូនច្រើនបងណាញែកញាច់សពតែគ្រប់នឹងមកប្រឹងមកមានដល់ទៅមានទៅដល់មកដល់កូននឹងមានដែរពីព្រោះម្ដាយឪពុកមានហើយកូននឹងក៏មានធូធាទំនុកបំរុងខ្ញុំផ្ដើមទៅហើយដល់ទៅកូននេះឮតែម៉ែប្រាប់ថាឪប្រាប់ថាជំនាន់ម៉ែនឹងបបាកូនអើយមែនស្រួលទេរំបានប៉ុណ្ណេះខ្លួនឯងវាខ្លាចក្រដោយម្ដាយដោយឪពុកដែរប្រឹងទៅមានឲ្យដល់ទៅកូនខ្លួនឯងកើតមកចៅនឹងដែរជាចៅរបស់យាយរបស់តានឹងកើតមកបើកភ្នែកមកអត់ឃើញទៅពីក្រអីឃើញទៅពីមានរហូតដល់មែនតើសួរថាបាយកើតនៅឯណាថាបាយកើតនៅឆ្នាំ
អត់ដឹងថាធ្វើម៉េចដើម្បីឲ្យបានមកបាយនេះវាពួកដល់ម៉ោងបើកចេញបាយដល់ម៉ោងបើកឃើញបាយរហូតទៅដល់ទម្រឹសមែនតែនកូនអាយុ8 9ឆ្នាំហើយនៅបញ្ចប់បាយទៀតក៏មានដែរណាហៅទៅគេងសម្រាកអីយ៉ាម៉េចដេកក៏ប្រាប់ដើរក៏ប្រាប់ឈរក៏ប្រាប់អង្គុយក៏ប្រាប់ហើយបើលោកតាយាយនឹងភ្លាត់មាត់អីមួយម៉ាត់ដាស់ទឿននឹងមើលកំហោកឲ្យមកវិញនឹងឯងកុំចេះពេកឯងកុំចេះពេកកូនខ្ញុំឯងយកចាស់ចាស់គាត់ដឹងថាបដាយវាខ្លះទៅវាឈឺវាកាត់ទៅបានវាដឹងគាត់ធ្លាប់ជំនាន់គាត់នោះវាពិបាកអញ្ចឹងណាដល់ទៅយើងមានឯណាវេវៈទៅតម្រឹសកូនដូចចាស់ថាជន់អាចមន់នឹងមិនសប៉ែតមិនកពៀតនោះមកទៅវាដឹងដល់ពីហឹកហាក់ហឺហាហោមហានយូរយូរទៅវាមិនហាន់ហើយនឹងហើយអញ្ចឹងញាតិញោមស្រីប្រុសទាំងឡាយអញ្ចឹងបានថាដល់ទៅមាននឹងវាអត់ដែរ3តទេតែមានមួយត2តអាតទី3នឹងគឺគ្រាន់តែក្រហើយដល់ទៅក្រមិនដែរ3ជាតិទេមានន័យថាបើក្រម្ដងហើយប្រាប់គ្នាវើយប្រយ័ត្នក្រទៀតអញ្ចឹងអាទី3នឹងលែងសូវអីអានឹងអញ្ចឹងណាហើយញាតិញោមសង្កេតពិនិត្យមើលបើយើងបាត់បង់ទៅនៅមនុស្សចាស់ដែលជាអ្នករអ៊ូច្រើនជាអ្នកដាស់តឿនច្រើនជាអ្នកកមេកមៅច្រើននឹងពេលខ្លះមិននិយាយមិនស្ដីទេប៉ុន្តែស៊ូទ្រាំមើលឃើញក្តាប់មាត់នៅពេលដែលកូននឹងធ្វើអ្វីដែលមិនស្រួលមិនគប្បីនោះនៅក្នុងនាមជាព្រមរបស់កូនប្រុសស្រីមានមេត្តាករុណាមុទិតាអបេខាសេចក្តីស្រឡាញ់សេចក្តីអាណិតការអនុគ្រោះសពគ្រប់ប្រការអប់រំទូមានពៀនបដៅដើរតួនាទីជាពុពទេវាជាទេវតារក្សាកូនរក្សាចៅដើរតួនាទីជាពុពាចាជាអាចារ្យរបស់កូនប្រុសស្រីបហាត់បរៀនសពគ្រប់ដើរតួនាទីជាអាហ៊ុនាយៈបុគ្គលជាបុគ្គលដែលកូនប្រុសស្រីត្រូវគោរពត្រូវបូជានោះតម្រាំដោយលោកតាឧបាសកមនដែលលោកបានបិទភ្នែកលះលោកនេះពេលខ្លះយើងក៏អាចសង្កេតពិនិត្យទៅដឹងហើយពលិកម្មគឺការប្រឹងប្រែងរបស់លោកឪពុកអ្នកម្ដាយនេះជាមហាពលិកម្មជាកំពូលលើសបរោះនិងនារីទាំងឡាយនៅលើលោកហ្នឹងអ្នកណាអ្នកណាដែលអស្ចារ្យនៅលើលោកនេះវាតែព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រះអង្គមានគុណដ៏យ៉ាងច្រើនតែបើសម្រាប់យើងជាមនុស្សដូចគ្នានឹងវាអត់មានអីដែលយើងត្រូវក្បត់ម្ដាយក្បត់ឪពុកដែលយើងត្រូវលះបង់ម្ដាយឪពុកដើម្បីតែអ្នកណាអ្នកណានោះអត់សោះហើយអ្នកខ្លះនឹងបានតែអ្នកដតីគេរាប់រោនឹងអត់ទេលះបង់ម៉ែលះបង់ឪក៏មានដែរវាទៅជាមើលឃើញលុយមើលឃើញកាក់វាទៅជាមើលឃើញតំណែងតួនាទីនឹងសំខាន់ជាងម្ដាយជាងឪពុកនឹងក៏គង់ដែរនឹងមានហើយយើងមើលដល់ទៅសម្រាប់ស្ដុកស្ដឹងអីអញ្ចឹងឧទាហរណ៍ថាយើងមិនបានដឹងគុណតែយើងសំណោះប៉ុណ្ណានឹងបានថាជារឿងមួយដ៏ពិសិដ្ឋណាស់ដែលកូនប្រុសស្រីទាំងឡាយមាននៅកតញ្ញតាធម៌គោរពដឹងគុណលះបង់នៅពេលវេលាត្រកសម្បត្តិដើម្បីទំនប់បំរុងផ្ចង់ផ្ដើមទៅដល់លោកអ្នកដ៏មានគុណទំនប់បំរុងយ៉ាងណាទុកដាក់យ៉ាងណាធ្វើយ៉ាងណាឲ្យលោករីករាយសប្បាយចិត្តនៅពេលដែលនៅរស់ចែកឋានហើយក៏បាននៅឱកាសតក្កិណានុពទានឧទ្ទិសកុសលជូនទៅដោយដែលយើងកោសក់ចេញទាំងអស់នឹងមិនមែន
គ្រាន់តែជាការសម្ដែងនៃការដឹងគុណតាមរយៈការកោសក់នឹងទេជាការដាក់ចុះនៅអាស្មិមានះគឺការប្រកាន់គេថាអ្នកណាបានកោសក់នឹងនឹងបានសងគុណម្ដាយឪពុកនឹងគឺត្រង់ថាគឺយើងបានដាក់ចុះនៅរឿងទាំងឡាយទាំងពួងដែលយើងធ្លាប់បានប្រព្រឹត្តនៅអំពើឆ្គាំឆ្គងមិនគប្បីនោះនឹងចឹងញាតិញោមសីពោទាំងឡាយកាលណាលោកម្ចាស់គុណម្ចាស់ដែលមកសាងបភ្នោះនេះក៏អាចដើម្បីសង្កេតបណិតមើលនៅប្រតីខ្លួនឯងដល់ផ្ទាល់នឹងណែបងប្រុសដែលទើបតែចូលមកសាងភ្នោះបានមួយថ្ងៃពីរអស់រយៈកាល7ថ្ងៃឯហ្នឹងក៏យើងអាចដើម្បីសង្កេតមើលបានហើយជីវិតគឺភេទជាអ្នកបួសនេះវាទលំទលាយណាស់ព្រះបិដូជាបាក់សីដែលត្រាច់ទៅមិនជាប់ចំពាក់ទៅក្នុងទីកន្លែងណាតង់នៅតណាក៏បានចង់ស្នាក់ណាក៏បានយប់តណាក៏សឹងសម្រាកទីនោះទៅកន្លែងណាក៏បណ្ឌបាតប្រព្រឹត្តខ្លួនឲ្យដូចជាកុយរមាសដែលត្រាច់ទៅតែមួយអង្គឯងត្រាច់ទៅតែមួយរូបតែប៉ុណ្ណោះតែដល់ទៅបួសមួយអាទិត្យហ្នឹងអត់ទាន់ដឹងទេណាបុរៀងយូឬក៏ថាយើងអាចសង្កេតមើលថាតើបើជីវិតយើងដែលមិនមានបុត្រមិនមានកូនមិនមានភរិយាមិនមានអវយវ័យទាំងអស់សំបីតែទ្រព្យសម្បត្តិនឹងតើយើងសក់ឬក៏យើងទុកពេលខ្លះវាស្ងប់អញ្ចឹងដែរណាវាធ្លាប់តែយើងកើតទុកវាធ្លាប់តែយើងសក់មកញុកក្នុងចិត្តប្រពន្ធស្ដីឲ្យម្ដាយក្មេករករឿងរកស៊ីទទួលទានបានវាអត់មានអីវាបែរជាទៅផឹកបែបាយជាទៅការ៉ាអូខេកន្លែងនេះកន្លែងនោះបន្ធូរបរិយាកាសវាអត់មានមកអង្គុយដោះស្រាយរឿងដែលកំពុងតកើតវាទៅជាបន្ថែមទៅរឿងផ្សេងទៅវិញហើយដល់អញ្ចឹងទៅយើងដឹងហើយថាសេចក្តីទុក្ខហ្នឹងវាកើតមាននៅក្នុងពេលដែលយើងប្រាថ្នានៅក្នុងពេលដែលយើងមាននៅពេលជាប់ចំពាក់ហ្នឹងឲ្យកើតឡើងប៉ុន្តែដល់តែយើងមានប្រកដីគឺការពិចារណាមាននៅប្រកដីគឺការដាក់ចុះនៅមានអ្នកមិនបានប្រព្រឹត្តនៅអំពើទាំងឡាយដែលជាទីញាំងទៅនៅអកុសលឲ្យកើតឡើងសោកគ្រប់ប្រការវារមែងបាននៅសេចក្តីសុខអញ្ចឹងសុខមិនទាំងមានកូនសុខមិនទាំងមានប្រពន្ធសុខមិនទាំងមានទ្រព្យនឹងវាចេះសុខដែរណាហើយយើងវាថាតើមានកូនរៀបការហើយបើតើមានយានីមានយានូវាថាបានយើងបានសុខវាត្រង់ប្រមោដែលយើងចេះបានសុខទាំងដែលយើងមិនទាន់បានទាំងដែលយើងមិនបាននោះរឿងនឹងបានកណ្ដាគុណចាស់ញាតិញោមសីពោះទាំងឡាយដែលមានឱកាសប្រពរឡើងនៅពិធីបុណ្យជាបណៈកិច្ចនេះឯងគឺជាការដែលឲ្យយើងទាំងអស់គ្នាមាននៅឱកាសពិចារណានៅក្នុងដំណើរជីវិតនឹងដើម្បីកុំឲ្យយើងនៅវាភ្លើតភ្លើនកុំឲ្យយើងនៅវាភ្លេចខ្លួនយើងមើលយើងចូលរួមពិធីបុណ្យសពហ្នឹងយើងពាក់អាវពណ៌សយើងស្លៀកសម្លៀកបំពាក់សស្លៀកសម្លៀកបំពាក់ខ្មៅអត់មានសម្លៀកបំពាក់អីណាក្រៅពី2ពណ៌ហ្នឹងទេមានតែសហើយនិងខ្មៅអាហ្នឹងជាសញ្ញាបញ្ជាក់ឲ្យឃើញថាយ៉ាងម៉េចនឹងជាសញ្ញាបញ្ជាក់ឲ្យឃើញថាមនុស្សយើងស្លាប់ទៅវាអត់មានយកអ្វីទៅជាមួយទេនេះញាតិញោមស្រីប្រុសទាំងឡាយកណាគុណចាស់បានជ្រាបហើយថាមនុស្សយើងគឺស្លាប់ទៅអត់មានយកអ្វីទៅជាមួយបានទេក្រៅតែពីបុណ្យហើយនឹងបាបពណ៌សនឹងតំណាងឲ្យបុណ្យពណ៌ខ្មៅនឹងតំណាងឲ្យបាបតែកណាយើងប្រព្រឹត្តនៅអំពើជាទុច្ចរិតរមែងមាននៅបាបកណាបើយើងប្រព្រឹត្តនៅអំពើជាសុចរិតនាំឲ្យមាននៅបុណ្យ
ដោយកណាគុណចាស់បានឋិតនៅក្នុងជីវិតជាប្រភ្នោះនឹងពេលខ្លះកណាគុណចាស់អាចមាននៅប្រតិថាអាត្មាអញវាអត់មានអីយ៉ាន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 ីនេះដោយកុហកអាត្មាអញវាអស់ចាវាមិនដដងអដំទៅវាសង្វេកមកលើខ្លួនឯងប៉ុន្តែដល់ទៅមែនតែនរឿងបានវាត្រឹមតែពិបានសោយប្រព្រឹត្តទៅដែលយើងសម្គាល់ទៅនៅក្នុងវិញ្ញាណគឺការដឹងថាយើងកំពុងតបានប៉ុណ្ណឹងប៉ុន្តែដល់ទៅមែនតែនបើសិនបើយើងគិតអំពីកុសលដែលយើងបានសាងនេះជារៀងរាល់ថ្ងៃកណាគុណចាស់មើលញាតិញោមមួយខែមួយឆ្នាំតន់ការតន់ស្គាល់សិលតន់ស្គាល់បុណ្យទេដោយជីវិតបងអ្នកបួសហ្នឹងបើគង់ទៅពុកស្លាប់ប្រហែលជាមិនតន់នឹកឃើញចង់បួសអីទេអ្ហ៎នឹងហើយមានតែនឹកឃើញចង់បួសទេមានតាហាបានទៅបួសតាហាទៅបួសវាហួសទៅបាហ្នឹងហើយវាមិនមែនទៅហាទៅបួសឲ្យវត្តទេវាហាទៅបួសវាហួសទៅបាណោះអត់តែមាននឹកឃើញថានឹងចង់បួសអត់តែមាននឹកឃើញថានឹងចង់អីទេបើថាប្រគុណចាស់អាចមាននឹកឃើញចង់សឹកបញ្ញិតញោមអត់មាននឹកឃើញចង់បួសអីទេហ្នឹងហើយដល់អញ្ចឹងបានយើងឃើញថាឱកាសដែលកណាគុណចាស់ឋិតនៅក្នុងសិលចិត្តនៅក្នុងទានសិទ្ធនៅក្នុងភាវនាស្ថិតនៅក្នុងកុសលនឹងជាប្រកដីទៅទៀតមួយថ្ងៃមួយថ្ងៃយើងបានសាងនៅអំពើល្អជំរះនៅសណ្ដានប្រតីនឹងឯងដោយធម៌វិន័យនេះដែលជាគ្រឿងអប់រំហើយជីវិតដែលញាតិញោមជាកុហកនឹងដឹងហើយណាមរំបានសម្រាកនៅក្នុងមឈូសអីអញ្ចឹងនឹងមិនងាយទេនោះម្នាក់ម្នាក់នៅស្មុកស្មាញសុកមញុកឥឡូវអស់ប្តីនៅប្រពន្ធតាឯងឥឡូវលោកយាយប្រហែលជាធូរឡើងមានប្តីជំទាស់ឬក៏អីឬក៏ម៉េចធូរនឹងណាក៏អត់ល្អនឹងហើយយ៉ាងធូរទៅណានឹងហើយចាំមើលយើងភារៈហ្នឹងចឹងណាអ្នកស្ពីខាន់សពតគ្រប់ប្រការអីយ៉ានេះមួយយ៉ានោះពីរសពតគ្រប់ជីវិតនឹងចឹងរឿងនេះគាត់តែចម្រើនពរនឹងជម្រាបចែកជូនដល់ញាតិញោមស្រីប្រុសទាំងឡាយពិសេសទាំងអស់គ្នាឲ្យបានជាការពិចារណានឹងយើងក្នុងជីវិតជាប្តីប្រពន្ធអីជាដើមបើក្រៅទៅពីការដែលយើងអាចអនុគ្រោះសន្តោសគ្នារួមរស់ពីព្រោះជីវិតពីរប៉ុន្តែអត្តន័យខ្លឹមសារនឹងគឺតែមួយជីវិតពីររូបរាងពីរអវយវ័យក៏ពីរសពតគ្រប់ប៉ុន្តែចិត្តផ្លើមប្រព្រឹត្តទៅកូនចៅដែលកើតមកនឹងក៏អាស្រ័យមកជាមួយអញ្ចឹងបានញាតិញោមបកណាគុណចាស់គ្រប់ព្រះអង្គញាតិញោមសិស្សប្អូនទាំងឡាយដែលមានប្រកដីគឺការដែលបានសិក្សាដែលបានអប់រំចម្រើននៅទឹកចិត្តនេះយើងសប្បាយយើងមាននៅឱកាសនៅក្នុងការដែលយើងបានអប់រំទម្រាំនឹងយើងបានទៅคลายទៅជាអ្នកដែលត្រូវលះលោកនេះទៅកាន់លោកកងបុកហើយដោយច្រើនជីវិតរបស់មនុស្សម្នាក់ម្នាក់គឺចេះត្រេកអរចេះរីករាយជាមួយតែពីរឿងកើតទេយើងមើលរឿងកើតហ្នឹងម្នាក់ម្នាក់សវេសវោដាក់ឈ្មោះអីកើតថ្ងៃណាជប់លៀងថ្ងៃណាប្រុសឯស្រីមករួចអត់ហើយកាត់ទៅពីណាមុខដោយពីណាហើយគីឡូប្រមាណគីឡូសឬក៏ខ្មៅហើយបើកើតនៅនឹងមិនដែរសេរីសួស្រីអីមិនដែរសុបាយសុបាយតាំងពីកូនរហូតដល់យាយពីតាសពតគ្រប់ប្រការមកពូជហ្នឹងគឺសុបាយរឿងកើតប៉ុន្តែយើងភ្លេចគិតយើងភ្លេចត្រេះរិះយើងភ្លេចពិចារណាថាដោយសារតែមានកើតនឹងហើយបានវាមានចាស់មានឈឺហើយនឹងមានស្លាប់
អានឹងអញ្ចឹងវាអត់មានអីដែលយើងទាំងអស់គ្នានឹងឯងពិបាកនៅក្នុងការពិចារណាទេតែកាលណាយើងពេញចិត្តជាមួយនឹងរឿងកើតយើងត្រូវតែទោមនស្សយើងត្រូវតែមាននៅសេចក្តីអអន់ចិត្តជាមួយនឹងរឿងចាស់រឿងឈឺនិងរឿងស្លាប់នឹងហើយបើយើងព្រមទទួលការកើតតលតែយើងព្រមទទួលការចាស់ការឈឺហើយនឹងសេចក្តីស្លាប់ប៉ុន្តែប្រកដីនៃជីវិតរបស់មនុស្សញាតិញោមសាច់ប្រុសទាំងឡាយមានតែបានឃើញចុងឯណាម្ល៉េះហើយយើងក៏រមែងស្ពាយនៅខណ្ឌនេះឲ្យដល់នៅសេចក្តីទុកទោសភ័យយន្តរាយទៅយ៉ាងច្រើនក្រៃលែងជាពិតប្រាកដកិរិយាគឺការលះលោកនេះទៅកាន់លោកកងមុខនេះមិនមែនចោទភារកិច្ចថាយើងអ្វីអ្វីត្រូវអស់ហើយនោះទេគឺថាអ្នកដែលចែកឋាននឹងឯងត្រូវមាននៅផលដែលកម្មដែលខ្លួនបានសាងបើធ្វើល្អក៏រមែងទទួលនៅផលល្អបើធ្វើអាក្រក់ក៏រមែងបានទទួលនៅផលអាក្រក់ប៉ុណ្ណឹងហើយណានៅតែសត្វលោកទាំងឡាយមួយចំនួនមិនទាន់ភ្ញាក់ខ្លួនផងបើនិយាយរឿងចាស់ជាមួយអត់ស្ដាប់ទេនិយាយរឿងឈឺជាមួយអត់ស្ដាប់ទេនិយាយរឿងសំបនសំកុសលសមាទានសិលជាមួយអត់ទាន់គិតទេខំប្រយ័ត្នប្រតោងប្រយ័ត្នប្រតោងអាចារ្យរញីរញ័រហើយនឹងដើរទប់តែខ្លួនមិនចង់រួយផងឮតែពីណាថាដូចជាចាស់ដល់ហើយលែងឈប់និយាយរហូតដល់ហ្នឹងទៀតស្អីគេឯងប៉ុណ្ណឹងមកថាឯងចាស់ទៅ65ហ្នឹងពួកគាត់នឹកឃើញតតប៉ែតជាង9ជាងដែរលែងរួយបានគាត់ចាស់លោកពីណាថាំងមកអំដូចឥឡូវដូចក្មេងណោះមើលទៅដូចអត់ឃើញចាស់សោះប្រហែលឆ្នាំនឹងទំនិញនឹងទៅទិញអស់ក្មួយនឹងវាចេះសរសើរកូនវាមានមយាទហើយយើងចាំបាច់ទៅគេថាយើងមានមយាទមិនបាច់ចាំគេថាគេមានមយាទអីសំខាន់យើងដឹងខ្លួនយើងនឹងហើយកិរិយាគឺការបាត់បង់ជីវិតកិរិយាគឺការលះលោកនេះទៅមិនមែនអស់ភារកិច្ចឯណាដែលយើងត្រូវតស៊ូទៅយ៉ាងណាយ៉ាងណាមិនមែនបុតភរិយាទ្រព្យសម្បត្តិអ្វីអ្វីនឹងគេជាការជូនដំណើរយើងទេគេជូនបានតែត្រឹមម៉ងត្រឹមមែនទេណា6 7 8អ្នកណាតាំងវសាតាំងបកើតនឹងគេជូនបានតែត្រឹមប៉ុណ្្នឹងទេគេមកត្រឡប់មកវិញនឹងមួយអាទិត្យពីរអាទិត្យមួយខែមួយឆ្នាំគេភ្លេចយើងហើយបណ្ដៃយើងក៏ត្រូវរង្គត់ទៅម្នាក់ឯងប្រព្រឹត្តទៅយ៉ាងកណ្ដោចកណ្ដែងណាដែលយើងត្រូវពិចារណាថាបើយើងអត់មានកូនគឺបនកូនគឺកុសលកូនគឺសេចក្តីល្អយកទៅជាមួយតាកណ្ដោយកណ្ដែងប៉ុណ្ណាបើគ្រាន់តែយើងធ្វើដំណើរពីនឹងទៅវត្តបទុមពីកន្លែងយើងនឹងទៅដល់ខេត្តណាខេត្តណាកំពង់សោមនឹងយើងភ្លេចទៅកបោកលុយនឹងយើងភ័យចុះបើឡានខូចចុះបើសាំងវាអស់ទៅមិនបានជាភ្លេចនឹងសវេសវ៉ាមុខក្រោយហើយហើយចុះតម្រាំយើងកើតមកជាមនុស្សហើយយើងអត់មានកបោកប៉ុនកបោកកសលហើយយើងទៅត្រាច់រង្គត់ទៅយើងយកអីជាទីបាំងម្ល៉េះហើយបានជាពុទ្ធព្រះអង្គទ្រង់មិនឲ្យសត្វលោកមាននៅសេចក្តីប្រមាទទេពីព្រោះសេចក្តីប្រមាទនេះហើយដែលធ្វើឲ្យសត្វលោកទាំងឡាយភ្លេចថាអ្វីដែលខ្លួនឯងបានអ្វីដែលខ្លួនឯងសន្សំនោះវាជារឿងដ៏គួរឲ្យប
្រឹងប្រៃយើងមើលអត្តភាពជាកំណើតទេទេរិឆានជាគោជាកបីជ្រូកមន្តាដែលកើតមកមិនទាន់ទាំងបានចាស់ផងទៅជាចំណីរបស់គេសម្លាប់ទៅទាំងវងទាំងវងទាំងលៀនទាំងលៀនជារៀងរាល់ថ្ងៃជាប្រកដីទៅទៅកើតជាមូសគេតាមផ្ទះគេតាមវាយបាញ់ថ្នាំជារួយគេស្អប់ស្អប់ទៅគ្រប់សម្ោចសាអាអីចឹងហើយយើងកើតមកជាមនុស្សរឿងអីដែលយើងមិនត្រូវសាងនៅពូជាមនុស្សយើងយកអត្តភាពជាមនុស្សយើងទៅសាងនៅពូជបាបពូជនរកពូជប្រែតពូជដេរេឆានពូជអសូរកាយអ្នកណាដែលលោភមិនចេះគ្រប់នឹងនឹងឯងទៅបំពៀបំពៀនអ្នកដតីនឹងកំពុងតែសាងពូជប្រែតហើយអត់មានខុសពីប្រែតអីមិនតិចប្រែតនឹងស្រែកឃ្លានសង្រៃសង្រៃអត់អ្វីហូបស្រែកទួញយំរអ្វីហូបនឹងមិនចេះគ្រប់មនុស្សដែលមិនចេះឆ្អែតមិនចេះគ្រប់មិនចេះក្រាន់ក៏មិនខុសពីមនុស្សប្រែតដែរយើងមើលប្តីបានប្រពន្ធប្រែតប្រពន្ធបានប្តីប្រែតអីចឹងនឹងស្វាមីភរិយាខ្លួនឯងមិនមាននៅសេចក្តីសន្តោសទារសន្តោស័កឲ្យមាននៅការសន្តោបណៃរវាងកូនប្រពន្ធអីយ៉ាងណាទេទៅមាននៅសណានចិត្តនឹងវិវក1ជា2 2ជា3 3ជា4សម្រាប់ទៅញ៉ាំងនៅកម្មពាវរីហើយតាំងតាមដោះស្រាយនៅរឿងនោះមិនចេះចោលមិនចេះស្អន់នឹងវាអត់មានបានអីពីកាមគុណនេះវាអត់មានវិសេសអីពីការដែលយើងមិនមាននៅសេចក្តីស្មោះត្រង់នោះបើសិនបើអ្នកដែលស្មោះត្រង់នឹងស្វាមីភរិយាចិញ្ចឹមគ្នាដោយសមាទិដ្ឋិរោគសមាអាជីវៈការរបរទទួលទាននឹងប្រអិនថ្វាយអង្គមណាបានព្រឹកឡើងថ្វាយអង្គមល្ងាចឡើងថ្វាយអង្គមនៅមនុស្សណាដែលចេះចិញ្ចឹមគ្នាសន្តោសប្រពន្ធីមិនមាននៅអំពើប្រព្រឹត្តនៅអំពើយទុច្ចរិតរស់នៅប្រកបដោយសមាអាជីវៈគឺការចិញ្ចឹមជីវិតដល់ប្រពៃហើយជាមនុស្សដែលត្រូវប្រអិនថ្វាយអង្គមដែលយើងចង់បានដែលយើងប្រាថ្នាថាប្រអិននឹងល្អអស្ចារ្យប៉ុន្តែស្រាប់តែមកថ្វាយបង្គំមនុស្សលោកដែលមាននូវគុណធម៌គឺសេចក្តីល្អហើយបើយើងមាននៅលោភៈដោយច្រើនយើងមិនបានសម្គាល់យើងវាអត់ចេះគ្រប់ទេកុំថាបានអ្នកនោះស្អាតប៉ុណ្ណឹងហើយមកគ្រប់ហើយអញអស់ហើយចិត្តអាល័យវាអត់មានទេណាតួលោភៈហ្នឹងវាអត់មានទៅចេះគ្រប់ទេយើងមើលទៅទូរស័ព្ទដៃយើងហ្នឹងចេញម៉ូតនេះមកអូអានេះអស់ចាតន្តិចទៅលឺទៅគេចេញអានោះមកអេអានេះបានអស់ចាអរុបានអស់ចាស្ដើងជាងនឹងមិនអស់ចាអីអត់ទេអារឿងធំជាងនឹងមិនអស់ចាអានឹងសត្វតែរឿងកិលេសគឺជាតួលោភៈដែលយើងមិនទាន់បានកំណត់ដឹងហើយយើងចេះសវេសវាហើយចេះតែប្រឹងរត់តាមរបស់ដែលវាអត់នោះក៏ចេះតែនឹងមានហើយចូលបើតោសៈកើតឡើងយើងអ្វីក៏ទើសអ្វីក៏ទាស់រហូតទៅដល់បង្កឲ្យមាននៅអំពើបាណាតិបាតសម្រាប់លួចឆក់ប្លន់អីជាដើមយានិមួយយានុពីរហ្នឹងហើយហើយតកាណាមោហៈនឹងវង្វេងវង្វាន់មិនដឹងអីនេះក៏ងងឹបងងល់ទៅជាមួយនឹងរឿងទាំងអស់យ៉ាងនឹងឯងញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយចឹងបានថាចេះតែដាស់តឿនក្រើនរំលឹកលើកឡើងនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូដើម្បីឲ្យមានជាសតិជាស្មារតីកុំឲ្យលង់លក់ទៅវង្វេងទៅភ្លេចគិតតែខ្លួនយើងត្រូវបំពេញអ្វីសម្រាប់ខ្លួនយើងរាល់ថ្ងៃយើងធ្វើរឿងយ៉ាងច្រើនក៏ដើម្បីតអ្នកដតីប៉ុន្តែរឿងដើម្បីខ្លួនយើងគឺយើងមិនសូវបានធ្វើមិនសូវបានបំពេញទេម្ល៉េះហើយយើងវាចេះតែខ្វះរហូតនៅលើលោកនឹងអញ្ចឹងណា
ដល់លោកតាឧបាសកកឹមសមរនឹងដែលលោកបានលះលោកនេះទៅកាន់លោកកំមុកដែលកូនប្រុសស្រីបានបំពេញនៅកុសលធ្វើនៅសេចក្តីល្អត្រឡប់ចែកជូនទៅយ៉ាងណាយ៉ាងណាជាទីញាងទៅនៅសេចក្តីសុខឲ្យទៅដល់លោកនឹងឃើញថាគឺជាកតបកិច្ចជាទួនាទីរបស់កូនប្រុសកូនស្រីទាំងឡាយម្យ៉ាងទៀតការតបស្នងសងគុណនេះតាមរយៈការកោការបួសនេះឈ្មោះតែយើងដាក់ចុះនៅមានអ្នកដែលគឺជាសេចក្តីប្រកាន់ទាំងអស់និងការសំដែងរៀបរាប់មិនមែនជាទស្សនៈមិនមែនទ្រឹស្តីរបស់នានាក្រៅអំពីតែជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលយកមកជាការបរិយាយឲ្យសត្វលោកទាំងឡាយបានដឹងនិងបានស្គាល់ថាអ្វីអ្វីទាំងអស់វាអត់ស្រាប់បង្គាប់យើងទេមើលឥឡូវយើងថាដៃនឹងយើងម្រាម5នឹងម្រាមយើងដៃយើងខ្លួនយើងអ្វីអ្វីយើងយើងកុំឲ្យវាឈឺទៅវាអត់មានកុំឲ្យវាក្រិចទៅកុំឲ្យវារមូលកពើទៅកុំឲ្យវាខូចកញ្ចក់ទៅកុំឲ្យវាតិចក្រាញ់ទៅកុំឲ្យវារមាស់ទៅកុំឲ្យវាកើតរោគនេះរោគនោះវាអត់បើអត់មែនជារបស់យើងនឹងហើយដែលយើងគ្រប់គ្រងមិនបាននោះបើប្រកាសបជាថាជារបស់យើងយើងគ្រប់គ្រងបានម្ល៉េះហើយរឿងអីដែលមិនសវេសវាររោគនៅកុសលយើងមើលតែលោកឪពុករបស់យើងជាគឺលោកឪពុករបស់យើងជាគំរូឯម្ដាយឬក៏ញាតិមិត្តទាំងឡាយដែលលោករស់រៀនមានជីវិតហ្នឹងគឺត្រូវយកជាគំរូយកជាស្មារតីមិនមែនថាអ្វីដែលសិតតែគំរូទាំងអស់គំរូត້ອງថាទីបំផុតយើងវាត្រូវមកនៅត្រឹមប៉ុណ្ណឹងវានៅមកដល់កន្លែងហ្នឹងដែលឲ្យឈ្មោះថាជាកន្លែងស្លាប់ហ្នឹងដែលពុទ្ធព្រះអង្គទ្រង់តោតឃើញមនុស្សចាស់ព្រះអង្គទ្រង់តោតឃើញមនុស្សឈឺព្រះអង្គទ្រង់តោតឃើញភេទអ្នកបួសហើយព្រះអង្គកើតនៅសេចក្តីសង្វេគហើយយើងមិនឃើញចាស់ឈឺស្លាប់នឹងរឿងនេះយើងមិនឃើញឃើញនៅចង្អោប៉ុន្តែយើងសម្គាល់ថាវាមិនគួរអីតក់ស្លុតទេវាតែយ៉ាងយ៉ាងនឹងដោយតែគ្នាអញ្ចឹងទៅឈឺទ្រាំទៅជាបាទៅបើជាមិនជាទេស្លាប់ដោយតែគេដោយតែឯងអញ្ចឹងទៅប៉ុន្តែរឿងដែលសំខាន់គឺយើងត្រូវព្យាយាមរំលត់នៅខណ្ឌនេះដើម្បីកុំឲ្យស្ពាយបងមួយជាតិមួយជាតិបើបានកើតជាមនុស្សយើងស្ពាយខណ្ឌនឹងរៀងស្រាលបន្តិចណាដោយសារតែមានអ្នកដតីជួយស្ពាយចុះបើទៅកើតកំណើតជាតេរិឆាននឹងត្រូវគេវាយគេវាត់គេទាត់គេធាក់គេកាប់គេសម្លាប់នឹងតែទៅជាយ៉ាងណាចឹងបានកណាគុណចាស់បានចូលមកសាងប្រភ្នោះទាំងនៅក្មេងហើយយ៉ាងណាអាចសង្កេតពិនិត្យទៅនៅក្នុងដំណើរជីវិតនេះមានប្រកដីគឺការធ្លាក់ចុះទៅនៅអារម្មណ៍យ៉ាងណាយ៉ាងណាក៏បានជាទីអប់រំទៅចម្រើននៅក្នុងបតីមិនកំសត់ទេទៀតមិនកំសត់ទេភេទនេះសមហើយដែលយើងគិតថាដែលយើងត្រូវបាននៅឧត្តមភេទដែលយើងមិនមែនជាភេទដល់កំសត់បើទោះបីជាយើងមិនមានប៉ុន្តែយើងក៏មិនចាំបាច់ត្រូវការនៅរបស់ដែលយើងចាំបាច់ដែលយើងមិនមាននោះដែរនឹងវាដូចថាញាតិញោមស្រីប្រុសទាំងឡាយមានសក់អញ្ចឹងញាតិញោមត្រូវការក្រាស់ត្រូវការសាប៊ូត្រូវការទឹកលាងសម្អាតអញ្ចឹងទៅដើម្បីឲ្យសក់ហ្នឹងវាស្អាតក្រាស់យកមកសិតអីវាវិតវងអីដល់ទៅគុណចាស់កណាគុណចាស់ញាតិញោមអត់ឬក៏បដិជ្ជគុណតែបោះអត់ទាំងមានបកេសាគឺសក់ហ្នឹងអត់ទាំងវាយកក្រាស់អីមកសិតទេណាបងវាអត់មានអីសត្វផងហ្នឹងចាំបាច់ទៅយកក្រាស់មកពីណាយ៉ាងណាជីវិតហ្នឹងបើយើងអត់ទាំងមានផងហ្នឹងតែតែយើងត្រូវការអ្វីនឹងមកពីណានឹងរឿងកន្ទក់កន្ទែងនៅក្នុងលោកនេះពិសេសការដែលកូនមិនធ្វើតាមបង្គាប់
ចេះតែប្តឹងរឿងនេះមួយរឿងនោះពីរវាកើតហើយរឿងហ្នឹងនោះដោយសារអីដោយសារតែយើងមានហើយសន្តានចិត្តពុទ្ធជនដែលមិនទាន់បានលះមិនទាន់បានដាក់ចុះទៅដោយប្រការណាដោយហេតុណាដោយអព្យាស្រ័យណាទាំងឡាយទាំងពួងយ៉ាងណាយ៉ាងណាក៏រមែងមាននៅការប្រកាន់ទៅហើយក៏មាននៅសេចក្តីទុក្ខនឹងឲ្យកើតឡើងប៉ុន្តែដល់ទៅទីបំផុតយើងឃើញថាយើងរឿងអាឡោះអាឡៃយើងថារឿងហ្នឹងបើយើងដោះស្រាយមិនចេញទេវាត្រូវតែអញ្ចេះយើងមិនអាចនៅសុខចុះបើពេលហ្នឹងយើងដាច់ខ្យល់បាត់ទៅមិនក៏រឿងហ្នឹងវានៅតែកើតហើយយើងប្រាថ្នាយើងសូត្រធម៌មិនយើងត្រូវទៅនិព្វានហើយនិព្វានណាទៅយករឿងទាំងអស់ហ្នឹងទៅមានតែត្រូវយីណាលោកគ្រូអាចារ្យហ្នឹងហើយដែលលោកគ្រូអាចារ្យមិនបាច់ថាកោអញ្ចើមហ្នឹងវាក្រែងថាវានៅអាឡៃអាឡៃអញ្ចើមហ្នឹងណាព្រោះវាអស់ទៅវាខ្មាស់វាអៀនអញ្ចឹងណាហ្នឹងហើយប៉ុន្តែដល់ទៅមែនតែនញាតិញោមសីពោះទាំងឡាយហើយវារឿងរ៉ាវនៅលើលោកនេះវាជាទីតាំងដែលយើងអាចដើម្បីពិចារណាទៅបានក្នុងការដែលយើងហែសោបហ្នឹងគេឲ្យយើងសោតហើយរូបាងទុក្ខអនិច្ចអនត្តាឬក៏ពិចារណាទៅនៅក្នុងកេសាលោមានអខាតនតាតចោមាំងសាំងអីជាដើមមិនមែនដើម្បីកុំឲ្យខ្មោចលងអីដោយអ្នកខ្លះថាគេឲ្យសូនអញ្ចឹងទៅគេមិនឲ្យងាកក្រោយទេកុំឲ្យខ្មោចលងកុំឲ្យខ្មោចដើរតាមវាអត់មែនតែខ្មោចលងខ្មោចដើរតាមអីគេកុំឲ្យយើងនេះវាផ្លិចពីព្រោះយើងនេះវាណាស់ទៅថាតែងទៅវាទៅនឹកឃើញអីផ្សេងក្រៅទៅពិចារណាហ្នឹងណាដូចដែលយើងប្រាយលាចអីនេះមិនមែនដើម្បីបានទៅដល់អ្នកឯណាក្រៅពីអ្នកដែលនៅរស់ហ្នឹងឲ្យពិចារណាថាលាចហ្នឹងវាសសហ្នឹងដូចជាឆ្អឹងដូចជាធាតុយើងនេះទីបំផុតទៅវានៅកោលើដីនឹងដូចលាចអញ្ចឹងណាវាសប្រព្រឹត្តទៅអញ្ចឹងអីណាហ្នឹងហើយបើយកល្អមែនតើមិនដឹងថាផ្ទះនេះធ្វើឬមិនធ្វើទេតែជាសនំបោមិនគួរដាក់លុយដាក់កាក់អីទៅនៅអង់គ្លេសនឹងឲ្យទៅដើមគ្នារញ៉េរញ៉ៃបាត់បង់ទៅនៅសមាធិចិត្តបាត់បង់ទៅនៅកម្មដ្ឋានអីនឹងទេណាហ្នឹងហើយដាក់អីក៏ដាក់ទៅតែបើលុយកាក់នឹងយើងគួរតែទុកម្ដុំអញ្ចឹងទៅកុំឲ្យវាជាអនាគូឡាចកម្មមន្តាវាកុំឲ្យការងារនឹងវាច្បោកច្បល់កណ្ណាបើការងារណាទាំងឡាយណាដែលច្បូកច្បល់មិនមែនជាមង្គលទេវាទៅជាអពមង្គលអានេះមួយនេះទី2យើងមើលដូចជាការដែលយើងប្រៃលាយការដែលយើងមាននៅចង្គៀងដែលហៅថាចង្គៀងនឹងដាក់ទៅនៅលើស្រូវសលៃអីយ៉ាងណាដាក់តម្កល់ទុកនោះគេជាទីឲ្យយើងបានដឹងថាជីវិតយើងនោះវាអត់ខុសអីពីចង្គៀងទេលំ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 ពេលណាដែលអស់ប្រឆេះក៏លុតពេលណាក៏អស់ប្រេងក៏លុតពេលណាដែលខ្យល់ខ្លាំងមកឬក៏សត្វឯណាមួយមកប៉ះក៏វារលត់អញ្ចឹងលំលំទៅរមែងបាត់បង់ទៅដោយសភាពបែបនឹងឯងនឹងបរានដែលលោកបានរៀបចំនឹងគឺឲ្យយើងហឹកខែពិសេសភ្លេងពិណពាទ្យភ្លេងខ្លងខែកនេះតែជនជាតិចិនបងប្អូនខ្សែចិនហ្នឹងច្រើនតែលេងហ៊ីលេងភ្លេងផ្សេងអញ្ចឹងទៅមិនសូវជាសង្វេគទេតែបើភ្លេងខ្លងខែកវិញសង្វេគមែនតើហ្មងវាមិនជាស្អីឯណាពិសេសអីប៉ុន្តែគ្រាន់តែថាមកទុងហ្នឹងដូចឆក់ព្រលឹងមនុស្សទៅអញ្ចឹងណា
វិប្រោដើម្បីឲ្យមនុស្សទាំងឡាយហ្នឹងកុំឲ្យវាពេកគ្រាន់តែកាពះមួយខ្លួនឯងគ្រាន់តែជីវិតមួយខ្លួនឯងសុខចិត្តទៅបៀតបៀនអ្នកដតីទៅប្លន់ទៅយករបស់ទ្រព្យអ្នកដតីមិនចេះគិតហើយគេនិយាយទៅតាមខੰងគេទៀតហ្នឹងញាតិញោមសិស្សប៉ុស្តិ៍ទាំងឡាយពិចារណាទៅយើងកើតមកនឹងយើងញាំងប្រយោជន៍ឲ្យយើងបានប៉ុណ្ណាយើងញាំងប្រប៉ុណ្ណឹងទៅទេណាឲ្យអត់មានណាម្នាក់ទៅវិច្ចទៅទូលីសែងអ្វីពីលើលោកនឹងទៅទេរឿងរ៉ាវទាំងឡាយណាលមមលមមអនុគ្រោះគ្នាបានក៏អនុគ្រោះទៅសិតតែមនុស្សដូចគ្នាសិតតែកើតមករួមចាស់រួមឈឺដូចគ្នាទេរឿងអីដែលយើងទៅបកែប្រកាន់នៃដល់ថ្នាក់នោះហើយពេលខ្លះមិនទាំងអ្នកណាឆ្ងាយបងប្អូនឯងម៉ែឪឯងនឹងដោយសារតែវង្វេងងងឹតងងល់លោភៈនឹងចូលខ្លួនបុកែប្រកាន់គ្នារកទីបំផុតគ្មានក៏គង់ដែរនឹងមានតោះឯងនៅតឡាកាយើងមើលហេតុតែមកចង់ឈ្នះហ្នឹងហេតុតែមកពាកសម្ដីមួយម៉ាត់ហ្នឹងរហូតដល់បឋមរហូតដល់តឡាដំបងកាត់ហើយមិនព្រមតឡាអត់តោមិនព្រមតឡាកពូលមិនព្រមទៀតរហូតទៅរកអាបធ្មប់ឯណាទៅដាក់រករឿងផ្សាងកម្មពៀវរាឲ្យដល់គ្នានឹងគ្នាទៅទៀតហើយអ្នកធ្មប់អ្នកអាបនោះក៏ធ្វើឲ្យទៀតហ្នឹងហើយវាអញ្ចឹងទៅណាហើយរឿងទាំងឡាយយើងមើលយើងកើតមកម្នាក់អត់មានណាទៅយកខោអាវមកកផ្លែមកណាទៅយកពេជ្រឲ្យមកដុំមកទៅទេដូចគ្នាឲ្យទៅវិញដុតអស់3គល់ដូចគ្នាកោបមួយឆ្នាំម្លីអលុតទៅដូចគ្នាក៏លោច្រឡំដាក់មាសដាក់ពេជ្រអីទៅជាមួយណានោះទៅកាយយកមាសយកពេជ្រសពនៅលើគោកទៀតក៏មានអញ្ចឹងណាហើយរឿងហ្នឹងគឺថារឿងដោយសារតែយើងចង់ឈ្នះប៉ុណ្ណឹងរឿងដែលយើងមិនព្រមអនុគ្រោះប៉ុណ្ណឹងដោយយើងបើកបោះអញ្ចឹងបើយើងមិនអនុគ្រោះប៉ះគ្នាតែរហូតហ្នឹងវាតតែយើងចង់សុកដែរគេចង់សុកដែរយើងជៀសគ្នាទៅអានឹងបានសុកហើយកាលណាបើយើងងងឹតងងល់ម្នាក់អត់មានបញ្ញាអ្នកដែលបើកបោអ្នកដែលអត់មានបញ្ញាចេះតែទាស់គេទាស់ឯងអ្នកហ្នឹងអត់បញ្ញាអត់ពន្លឺដូចឡានដូចម៉ូតូអត់មានភ្លើងហ្នឹងបើកមិនតិចមើលប៉ះគ្នាមនុស្សដែលអត់មានបញ្ញានៅជាមួយគ្នាតែមិនតិចមើលមិនទាស់គ្នាវាអត់ចេះយោគយល់អត់ចេះអធិស្ឋានរវាងគ្នានឹងគ្នានោះមកលហើយកើតទុកសោកចិត្តមិនព្រមអញទៅមិនរួចទេបើថាអំពើណាដែលជាអំពើកាប់សម្លាប់លួចប្លន់ទៅវាគួរអំពើខ្លះវាពាកសម្ដីតិចចង់ឈ្នះគ្នាបើកែប្រកាន់គ្នាមកជីវិតរស់នៅទៅជាមួយនឹងរឿងរកទ្រព្យបានមកហើយថាសុខវាទៅជាស្ទុកជាមួយនឹងរឿងទ្រព្យនឹងទៀតអានឹងញាតិញោមសង្កេតមើលខ្លួនឯងទៅណាក្នុងសង្គមមនុស្សយើងលោកយើងនឹងសបោអានេះយើងអត់ទាន់ទៅគិតដល់រឿងសត្វអីយ៉ាងម៉េចយ៉ាងម៉ាផងណាយើងមើលយើងឃើញថាមនុស្សនេះគឺជារឿងមួយដែលគួរឲ្យពិចារណាហើយតម្រាំនឹងបាត់ភ្នែកលាលោកនេះទៅកាន់លោកកងមុខដោយប្រកេរយាណាដោយប្រការណានឹងក៏គង់ដែរនឹងមាននឹងដោយសារតែសភាពនៃមនុស្សយើងនេះបើសិនបើខ្វះធម៌ជាគ្រឿងអប់រំទេញាតិញោមសីពោទាំងឡាយមើលគ្រាន់តែអណ្ដាតនឹងត្រូវទៅរកអីឆ្ងាញ់ទៅរកអីពិសេសហាងនេះមិនឆ្ងាញ់ទៅហាងនោះខំប្រឹងកពឺតក៏បំរើអណ្ដាតសោះចូលទៅដល់កន្លែងមកវិញអត់ដឹងបោះនៅណាខ្ពើមទៀតណាហើយយើងមើលគ្រាន់តែដើម្បីប៉ុណ្ណឹងហើយគ្រាន់តែដើម្បីរូបត្រូវតុបតែងលៀបលន់ប្រដាប់គ្រឿងអលង្ការយានីមួយយានោះពីរទាំងដែលជាទីអត់មានជាសារៈអីពេកអញ្ចឹងហើយបានជាយើងទាំងអស់គ្នាឃើញនៅដំណើរជីវិត
របស់ព្រះរយៈបុគ្គលទាំងឡាយដែលលោកបាននៅសេចក្តីសុខដោយលោកព្រមទទួលយកនៅការពិតនៅក្នុងជីវិតនេះគឺជារឿងមួយដ៏ពិសេសនឹងគឺជារឿងមួយដ៏ពិសេសអញ្ចឹងបានបងដែលបានបួសនឹងគឺយើងដឹងហើយមួយអាទិត្យនេះគឺយើងផុតកង្វល់រឿងកង្វល់ទាំងឡាយទាំងពួងណាដែលយើងមិនធ្លាប់មាននោះដែលយើងធ្លាប់មាននោះក៏យើងហាក់ផុតគេមិនសូវជាឲ្យដឹងមិនសូវជាឲ្យឮឬក៏គេឲ្យលំទោនគោរពទៅយ៉ាងណាយ៉ាងណាក៏យើងហាក់មាននៅសេចក្តីសុខទៀតជាប្រកដីនៃជីវិតនឹងគឺយើងមានតែសភាពគឺសេចក្តីស្ងប់មនុស្សម្នាក់ម្នាក់គួរតែមាននៅសេចក្តីស្ងប់យ៉ាងតិចឲ្យបាន1ម៉ោងឬក៏បាន1នាទី2នាទីឲ្យមាននៅសេចក្តីស្ងប់មុននឹងយើងសម្រាកសម្រានទៅនឹងកូនប្រុសស្រីក៏ដូចគ្នាអ្នកញោមស្រីប្រុសទាំងឡាយក៏ដូចគ្នាអញ្ចឹងពីព្រោះកណាយើងស្ងប់ហើយគិតអីក៏ចេញដែរដោយលោកកំពុងអទេសអញ្ចឹងបើលោកអត់ស្ងប់ទេឯនេះមាត់មួយម៉ាត់ឯនោះមាត់មួយម៉ាត់ឯនេះលោឡាយឯនោះក្ដុំក្ដាំងស្មានអទេសទៅកើតស្មានទៅពោទៅកើតហ៎វាមិនមែនដោយសកវាការមកឃ្លឿឯណាវាចាំទៅជ្រៀងទៅដុំក្ដាំងមិនក៏ចេះទៅទៅឯណានេះគឺជាធម៌ជាវិន័យដែលយើងសិក្សារៀនសូត្រសង្កេតពិនិត្យទៅដល់រអចឹងញាតិញោមសីពោះទាំងឡាយបានពិចារណាណារឿងចាស់គ្មានសិទ្ធនឹងជាបានគ្រប់ប្រានតែងមានជាធម្មតាទោះលោមងវោសោកយ៉ាងណាអស់ទាំងលោកាគ្មានផ្សាលក់រឿងឈឺអត់រើសរូបសខ្មៅមើលសែនផ្សាក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំគុំបំពួរផ្ទិចផ្ទំដើមគក់សរីរាពេលស្លាប់ជាពេលអស់កម្មសិទ្ធពេលនាំជីវិតចាកកាយាក្តីស្លាប់ឥតមានអ្នកត្រូវការតែមច្ចមាមិនយោគយល់ម៉ែឪកូនចៅប្តីប្រពន្ធសង្សារទ្រពធនធ្លាប់កាន់កលជាទីស្រឡាញ់ពេញនិមលគង់ក្រោមអត្តពលក្តីប្រះប្រន់អ្នកអាក្រក់អ្នកល្អអ្នកសខ្មៅអ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់សត្វតែមានកម្មជាបន្ទាត់កំណត់ចែងចាវាសនាអើយសូមអនុមោទនាអញ្ចឹងធម្មទេសនានេះវេលារសៀលនេះក៏សន្មតថាបញ្ចប់ប៉ុណ្ណឹងទៅចោះមុននឹងបញ្ចប់នៅពធទេសនាក៏សូមពុប្រមុំប្រំប្រមោលនៅកងការមហាកុសលអតិភិយផលកុសលជូនទៅដល់បពុការីជនរបស់លោកម្ចាស់ផ្ដាមទានប្រធានផ្ដាមបុណ្យគឺមានលោកឧបាសកកឹមសមរព្រមទាំងសូមលើកបុណ្យលើកកុសលនេះប្រគេនដល់ប្រគុណជាម្ចាស់គ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះជូនបុណ្យជូនកុសលដល់ញាតិញោមស្រីប្រុសទាំងឡាយដែលមានវត្តមានក្នុងទីនេះក៏ដូចជាកណាលោកម្ចាស់ញាតិញោមដែលបានព្រះសណ្ដាប់នៅសម្លេងបធរតាមរលកធាតុអាកាសក្តីនោះក៏សូមឲ្យបានកោប្រទះជួបតនឹងពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងសង្ខេបេនសម្មតារីពធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងពិធីបុណ្យឈាបនកិច្ចរបស់លោកតាឧបាសកកឹមសមរក្នុងវរឱកាសនេះ
ក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចប់វិជ័យនៃវាចាថាអេវ៉ាំង